ខ្ញុំឈ្មោះវុទ្ធច័ន្ទម៉ូលីកើតថ្ងៃណាខែណាកើតថ្ងៃទី28ខែតុលាឆ្នាំ1981នៅទីរួមខេត្តកំពង់ធំនៅខេត្តកំពង់ធំហ៎ចាហើយអាយុបានមកវិញខ្ញុំគ្រាន់តែកើតនៅហ្នឹងបាន2ឆ្នាំកាលជំនាន់ខ្ញុំកើតវានៅសម័យមានសង្គ្រាមដូច្នេះនៅកំពង់ធំវានៅមានសង្គ្រាមនៅឡើយគេអាសាតម្លាក់គ្រាប់បែកមានអពតចូលមានអីចឹងទៅម្ដាយឪពុកខ្ញុំគាត់ព្រួយបារម្ភពីសុខភាពខ្ញុំចឹងក៏បានយកបញ្ជូនខ្ញុំហ្នឹងមកទីក្រុងភ្នំពេញដើម្បីខ្ញុំរស់នៅជាមួយនឹងជីដូនខ្ញុំឈ្មោះលោកយាយខំណែតជាម្ដាយធម៌របស់លោកគ្រូព្រឿងឈៀងចា៎ហើយដល់ពេលខ្ញុំចេញពីខេត្តហ្នឹងខ្ញុំមានអាយុ2ឆ្នាំខ្ញុំមកនៅទីក្រុងភ្នំពេញជាមួយគាត់ហើយម្ដាយពុកពួកអីម្ដាយឪពុកខ្ញុំគាត់គឺជាសិល្បករនិងសិល្បករនីចឹងគាត់ចង់ទៅរកកាប់ទៅមកពីអានេះថានិស័យមកពីធម្មជាតិក៏ថាបានហើយមួយទៀតពេលដែលខ្ញុំមិនរស់នៅជាមួយជីដូនខ្ញុំហ្នឹងជីដូនខ្ញុំហ្នឹងគាត់ធ្វើការនៅនាយកដ្ឋានសិល្បៈគឺជាអ្នកប៉ាដែលអីគ្រឿងរំរបស់សិល្បករផ្នែករបាំរាជទ្រព្យហ្នឹងគឺគាត់បានធ្វើហ្នឹងតាំងពីយូរហើយតាំងពីគាត់ជំនាន់សង្គមរាជនិយមគាត់បានគាត់ជាអ្នកស្លៀកពាក់តុបតែងខាងកូស្ទីមហ្នឹងហើយដល់ពេលខ្ញុំមកនៅទីក្រុងភ្នំពេញអញ្ចឹងទៅបុដិញនេះខ្ញុំនៅកន្លែងហ្នឹងហើយនៅចិត្តបុដិញហ្នឹងមានរោងមហោស្រពយើងធំហ្នឹងកាលមិនទាន់ឆេះហ្នឹងហើយមានសិល្បៈគេលេងអីរាល់ថ្ងៃហើយពេលណាដែលខ្ញុំអត់ទៅរៀនអញ្ចឹងទៅខ្ញុំលួចមកមើលពេលខ្លះជីដូនអត់សូវចង់ឲ្យមកឲ្យពួកអីខ្លាចអត់រៀនអត់សូត្រហើយទៅដូចចៃលខោនហ្នឹងមករាល់ថ្ងៃចូលចិត្តមើលគេឃើញគេរាំឃើញគេអីអញ្ចឹងទៅដូចចង់ឡូវស្រឡាញ់មែនតើហើយជួកាលដើរទៅផ្ទះវិញអញ្ចឹងទៅរាំតាមផ្លូវក៏មានច្រៀងទៅហើយទៅដល់អញ្ចឹងខំពុតពេនធ្វើដូចពួកគេអ្នករាំអញ្ចឹងហើយជួនកាលអញ្ចឹងទៅជីដូនខ្ញុំអ៊ំឯងហ្នឹងមកលេងផ្ទះអញ្ចឹងទៅខ្ញុំហ្នឹងចាប់ផ្ដើមបង្កើតធ្វើសូសំដែងអីអញ្ចឹងធ្វើមកដល់ញ៉ៃអីអញ្ចឹងហើយប្រាប់ថាឥឡូវសូមសំដែងរបាំអប្សរាអញ្ចឹងទៅតើអត់ចេះរាំទេមិនតែចេះរាំទៅឲ្យចប់អីអញ្ចឹងទៅធ្វើនិយាយទៅយើងឃើញគេនៅលើឆាកធ្វើម៉េចមកដល់ផ្ទះវិញអញ្ចឹងខ្ញុំចូលចិត្តលេងធ្វើអញ្ចឹងហើយដល់ពេលបន្ទាប់ពីហ្នឹងមកទៀតទៅខ្ញុំអាសាតាមជីដូនខ្ញុំមួយទៀតដែលឈ្មោះលោកយាយសត្វសំអនគាត់ក៏ជាសាស្ត្រាចារ្យនៅសាលាវិចិត្រសិល្បៈតាំងពីយូរដែរគាត់គឺជាអ្នករបាំមួយរូបដែលល្បីឈ្មោះតាំងពីសម័យសង្គមរាជនិយមរហូតមកដល់ពេលបច្ចុប្បន្នតែឥឡូវគាត់ជូរីហើយហើយគាត់ក៏អាសាយកខ្ញុំទៅមើលគាត់បង្ហាត់បង្រៀនកូនសិស្សហើយពេលដែលខ្ញុំឃើញអញ្ចឹងទៅដូចមានអារម្មណ៍ដកជាប់ស្រឡាញ់ខ្ញុំអត់ដឹងថារបាំនោះស្អីទេប៉ុន្តែគាត់ណាពីក្មេងខ្ញុំអត់ដឹងថាមិនទេតែដល់ពេលគាត់ថាខ្ញុំឃើញគេធ្វើអីចឹងទៅខ្ញុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តហើយខ្ញុំខំប្រឹងធ្វើតាមគេហើយពេលដែលគាត់មកបង្ហាត់គាត់ធ្វើកាយវិការគាត់បង្ហាត់អីចឹងទៅទៅវិញខ្ញុំចាប់ដើមបង្ហាត់មិនដល់មានសិស្សទេចុងកាលខ្ញុំបបួលពួកម៉ាក់ខ្ញុំក្មេងៗចិត្តទាំងហ្នឹងមកធ្វើកូនសិស្សរបាំអីចឹងតែខ្ញុំធ្វើគ្រូគេបរៀនពេលហ្នឹងអាយុដូចជាអន្តប7 6ឆ្នាំបើ7 6ឆ្នាំ8ឆ្នាំតែពេលហ្នឹងខ្ញុំនៅរៀននៅសាលាចក្រមុខនៅឡើយខ្ញុំអត់តន់ចូលទៅសាលាវិចិត្រសិល្បៈសាលារបាំហ្នឹងទេ
ហើយដល់ពេលមានថ្ងៃមួយអឺខ្ញុំទៅដល់សាលាខ្ញុំឃើញគេប្រឡងខ្ញុំសុំគាត់តែជីដូនខ្ញុំដល់ថាគាត់មានបទពិសោធន៍ឆ្លងកាត់ក្នុងការហាត់រៀនហ្នឹងគាត់ជាអ្នករបាំមួយរូបដែរគាត់គិតថាវាមិនមែនជាការងារស្រួលតាមតើអ្វីដែលចិត្តយើងចង់ចេះតែធ្វើកើតទេដូច្នេះគាត់ពេលដែលឃើញខ្ញុំចង់អញ្ចឹងគាត់គិតថាប្រហែលជាខ្ញុំនឹងគ្រាន់តែចង់ដូចឃើញគេតែងគ្រឿងស្អាតគេរាំគេផាត់ម៉ាក់ទាយអីអញ្ចឹងនឹងការក្មេងៗអាចឃើញពេលគេម៉ាក់ទាយអីហ្នឹងចូលចិត្តអីអញ្ចឹងណាពេលអញ្ចឹងតែគាត់ក៏ថាអត់ឲ្យខ្ញុំចូលទេពីព្រោះអីសិល្បៈពិបាកមិនមែនឃើញតែរាំលើឆាកយើងគិតថាអូយល្អអស្ចារ្យយើងចង់ធ្វើតាមគេប៉ុន្តែនៅពីក្រោយឆាកនឹងទៀតគឺមានបញ្ហាច្រើនដែលតម្រាំតែយើងបានសម្រេចខ្លាយទៅជាមេតការរនីដែលរួមល្អមួយរូបគឺវេទនាពិបាកមែនតើឆ្លងកាត់នៅដោយថាបាត់វិសោធន៍ច្រើនណាតែពេលអញ្ចឹងគាត់អត់ចង់ឲ្យខ្ញុំទេពីព្រោះគាត់ធ្លាប់អ្វីដែលគាត់ធ្លាប់គាត់អត់ចង់ឲ្យចៅនឹងដូចអញ្ចឹងទៀតទេគាត់ចង់ឲ្យខ្ញុំខ្លាចទៅជាដុកទ័រក៏ប៉ុន្តែចៅនឹងអត់ចង់សោះហើយម្ដាយខ្ញុំគាត់ក៏យល់ស្របតាមជីដូនរបស់ខ្ញុំដែរប៉ុន្តែគ្រាន់តែគាត់មិនដាច់អាហង្ការពេកដូចជីដូនខ្ញុំអីឯងដល់ពេលខ្ញុំសុំគាត់ចូលខ្ញុំចេះចង់រំសុំគាត់ចូលអញ្ចឹងគាត់អត់យល់ព្រមឯងមានថ្ងៃមួយគាត់ទៅទួកណែនៅសហរដ្ឋអាមេរិកឆ្នាំ91ចេះមិនដឹងយើងប្រឡង90ចាឆ្នាំ90តែគាត់ទៅដល់ពេលគាត់ទៅខ្ញុំក៏លួចទៅសុំគេទិញតំងហើយបំពេញដើម្បីដាក់ប្រឡងហើយពេលហ្នឹងម៉ាក់ខ្ញុំអីដូចគាត់អត់គួរឲ្យជឿថាកូនគាត់ហ្នឹងទៅប្រឡងគេគេហៅឈ្មោះទៅខ្ញុំឡើងទៅលើឆាកគ្រូៗដល់ទៅទៀតក៏គេស្គាល់ខ្ញុំដែរអញ្ចឹងគេថាប្រឡងដែរហើយទៅខ្ញុំក៏សើចឆែកគេឡើងមកពួកអីសម័យហ្នឹងគេប្រឡងគេធ្វើការរើសមើលដងខ្លួនកាយសម្បទារបស់យើងហ្នឹងខ្លាចថាយើងហ្នឹងវាមានខុសតោះចង្ការទៅដៃយើងឬក៏ស្មាយើងវាចជើងយើងខោចម្ខាងឬក៏អត់មានគ្រប់លក្ខណៈក្នុងកាយសម្បទាយើងហ្នឹងក៏គេអត់ឲ្យយើងជាប់ដែរហើយបន្តមកទៀតគេធ្វើតេស្តរាំហ្នឹងអាចត្រូវចង្វាក់ភ្លេងមានច្រៀងមានរាំហើយដល់ពេលគេមកកាច់ដៃប៉ុន្តែគួរឲ្យសំឡោចដែលថាដៃយើងខ្ញុំកាលពេលនៅពីទូចកណាត់ធ្វើអីខុសម្ដាយជីដូនហ្នឹងគឺអត់ដែរវាយទេគឺចាប់កាច់ដៃហ្នឹងហ្មងដល់ពេលចាប់កាច់ដៃអញ្ចឹងតែដៃហ្នឹងវាទន់ស្រាប់ព្រោះអី5 6ឆ្នាំហ្មងគាត់កាច់តាំងពីទូចទូចមកហ្មងដល់ពេលអញ្ចឹងទៅពេលដែលគ្រូចាប់មកកាច់ដៃគ្រូស្ងល់អញ្ចឹងគឺដៃទន់ហ្មងហើយដល់ពេលខ្ញុំអត់មាត់ទេដៃទន់អញ្ចឹងទៅអាហ្នឹងយើងដូចថាគាត់ឲ្យប្រឹងគាត់ឲ្យអីអញ្ចឹងទៅគាត់មើលសោះទៅក៏យកអត់តនឹងថាជាប់ដែរដល់ពេលថ្ងៃទៅមើលរេសតាទៅដឹងជាប់ហើយពេលជីដូនខ្ញុំត្រឡប់មកវិញហ្នឹងពោះអស់ហើយពួកអីខ្ញុំប្រឡងជាប់អស់ហើយអញ្ចឹងក៏គាត់មិនបដិសេធទៀតដែរហើយក៏គាត់សម្រេចចិត្តចាឲ្យខ្ញុំចូលមកហើយរងហ្នឹងអ្នកណាគូណាអឺពេលខ្ញុំចូលមកដល់មុនដំបងតែម្ដងគឺជីដូនខ្ញុំក៏អត់បង្ហាត់ខ្ញុំសោះមានអ្នកគ្រូប៉ែនសខួនដែលខ្ញុំចូលមកនោះគឺនៅថ្នាក់គាត់តែម្ដងគាត់មានរើសសិស្សចែកសិស្សគ្នាបង្ហាត់ឧទាហរណ៍ថាចូលមកមានផ្នែកតួនៃរោងនោះមាន10 20ឬក៏30អញ្ចឹងទៅគាត់ចែកមាន5 6នាក់អញ្ចឹងទៅសិស្សគ្រូមួយនេះ5 6នាក់ទៀតសិស្សគ្រូមួយនោះដើម្បីងាយស្រួលក្នុងការគាត់បង្ហាត់ដូចថាមើលយើងឲ្យច្បាស់ដូចថាសិស្សច្រើនពេកបើសិនជាអត់ចែកគ្រូអញ្ចឹងទេខ្លាចបង្ហាត់សិស្សនឹងទៅដូចថាអត់បាន
ល្អក៏ប៉ុន្តែនាងខ្ញុំដោយមានមោទនភាពដែលបានចូលមកអ្នកគ្រូខួនក៏គាត់គឺជាសិល្បករនៃមួយរូបដែលល្បីនៅជំនាន់សម័យសង្គមរាស្ត្រនិយមដែរហើយគាត់ក្បាច់គាត់ទិសដីគាត់សត្វតែល្អល្អបង្រៀននាងខ្ញុំផ្ទាល់តែម្ដងហើយនឹងមាននេះគឺជាគ្រូផ្ទាល់ក៏ប៉ុន្តែនៅមានគ្រូដតីទៀតដូចជាអ្នកគ្រូពេញយំពេលដែលនាងខ្ញុំសម្ដែងជាតួជាជីដូនខ្ញុំអត់បង្ហាត់សោះគាត់អត់ចង់ប៉ះអត់បង្ហាត់ដល់ពេលហើយលោកយាយជាសមីគាត់ថាឥឡូវគាត់ដឹងថាជីដូនខ្ញុំគឺជាអ្នករំល្អអីអញ្ចឹងគាត់ចង់ឲ្យខ្ញុំនឹងធ្វើជាតួនឹងដើម្បីរក្សាបំណតតអញ្ចឹងមកទៀតក៏មិនតែជីដូនខ្ញុំអត់ព្រមខ្ញុំអត់ដឹងដែរប៉ុន្តែមកមកបានហាត់ពីគាត់អើយមិនងាយទេហើយគាត់កាចណាស់ពេលបង្ហាត់ដូចពេលដែលគាត់ហាត់ចឹងមិនដឹងថាគាត់មានកម្លាំងមកពីណាទេពួកខ្ញុំខ្លាចគ្រប់គ្នាចុងការគាត់តែឃើញគាត់ដើរមកក៏ខ្លាចដែរឃើញតែអាវចេញមកភ្លាមហ្នឹងម្នាក់ម្នាក់ភ័យញ័រដៃញ័រជើងហើយប៉ុន្តែគាត់ថាខ្ញុំភ័យមួយភ័យអង្គេចឹងហ្នឹងក៏ប៉ុន្តែអត់មានអញញញ័រពេលគាត់បង្ហាត់ហ្នឹងទៅធ្វើខុសធ្វើអីទេពួកអីតើខុសគាត់វាយហេតុតែខ្លាំងដល់ពេលអញ្ចឹងលោកជ័យសពអន់ពេលដែលញញខ្ញុំហាត់ប្រហែលជាបាន4 5ឆ្នាំមកបានគាត់ចាប់ដើមចាប់ចិត្តប្រឡងឌីប្លូមចិត្តប្រឡងឌីប្លូមបានគាត់ចិត្តចាប់បង្ហាត់ប៉ុន្តែពេលដែលថ្ងៃអាទិត្យណាអាទិត្យឡើងគឺជាថ្ងៃសម្រាកអញ្ចឹងមានកូនសិស្សណាដែលដូចថាសិស្សចំណិតរបស់គាត់ដែលគាត់ពីព្រោះអីសិស្សវាមិនមែនមានលក្ខណៈដូចគ្នាទេសិស្សចូលមកចឹងមានច្រើនមានសិស្សខ្លះអាចបន្តវេនបានដូចគាត់មើលទៅគាត់ថាអូខេរូបរាងលក្ខណៈបុគ្គលិកលក្ខណៈហ្នឹងអាចคล้ายទៅជាអ្វីមួយដែលគាត់សង្ឃឹមថាយើងនៅអាចបន្តវេនបានគឺគាត់ជំរុញខ្លាំងជាងសិស្សដាដតីទៀតដែលដូចថាគ្រាន់តែមានទេពកោសលដែរក៏ប៉ុន្តែមិនលេចធ្លោដូច្នេះគាត់ជំរុញឲ្យខ្ញុំទៅហាត់នឹងមានមួយគេធំគេសោះបងនឹងទៅហាត់នៅផ្ទះគាត់នឹងជាមួយអីអញ្ចឹងទៅដូចថានិយាយទៅដូចថាយើងថ្នាក់ទី1គេថ្នាក់ទី5អញ្ចឹងយើងទៅរៀនមួយគេអញ្ចឹងណាទៅរៀនទៅចេះខំតាមគេអញ្ចឹងទៅពេលមុនដំបូងអញ្ចឹងគាត់អត់វាយអត់អីយើងអត់ចាប់អត់អីយើងឯងគាត់បដោយយើងធ្វើតាមគេប៉ុន្តែបដោយធ្វើនឹងមិនមែនធ្វើស្រេចចិត្តចេះតែខ្ជិលឬក៏ចេះតែធ្វើឲ្យតែបានទេយើងតាមគេមែនតែត្រូវធ្វើឲ្យដូចគេមិនមែនថាចេះតែអញកូនក្មេងចេះតែធ្វើអត់ដឹងណាណៃអត់ទេបន្ទាប់មកទៀតមកគាត់កែចាប់ដើមកែមានថ្ងៃខ្ញុំប្រឡងឌីប្លូមខ្ញុំយករឿងទឹករឿងភាសាហើយខ្ញុំសម្ដែងជាតួងូហើយមានហងមានហងសុភាពហើយនឹងសំសវិនគាត់សម្ដែងជាតួប្រសាងហើយនឹងតួបរិជ្ជនាហើយខ្ញុំអត់ចង់ហាត់ទៅពិបាកមែនតើងោះនឹងដោយសារទី1ត្រូវប្រវល់ដបងហើយពេលដែលហាត់វាក្បាច់វាអត់វាខុសវាស្ទើរយកវាស្ទើរនៅរងហើយមួយទៀតការសម្ដែងនោះគឺយើងត្រូវពាក់មុខ
ហើយក្នុងការកវីតបងពាក់មុខចឹងធម្មតាផ្នែកយើងធម្មតាយើងមើលឃើញឆ្វេងស្ដាំលើក្រុមទាំងអស់ក៏ប៉ុន្តែទៅពេលយើងពាក់មុខទៅគឺយើងអត់អាចមើលឃើញឆ្វេងស្ដាំច្បាស់គឺយើងអាចមើលតែទៅត្រង់ហើយលើក៏មិនឃើញអីក៏មិនឃើញណាហើយនាងខ្ញុំគិតថាវាពិបាកដូចគិតថាខ្លួនឯងធ្វើអត់កើតទេពេលហាត់ហ្នឹងយំមកដឹងម្ដងឯងគឺព្រោះអីគិតថាពិបាកមែនតើអត់ចង់ហើយបវលតបងកាប់ត្រូវក្បាលខ្លួនឯងខ្ញុំថាឈឺសាច់គ្រូវាយផងឈឺសាច់ណាស់ត្រូវតបងត្រូវក្បាលត្រូវអីខ្លួនឯងដល់ពេលដល់ថ្ងៃប្រឡងអង្គុយចិត្តដល់ម៉ោងប្រឡងហើយណាស្រាប់តែយំមកបណ្ដោយយំព្រោះដូចអារម្មណ៍ច្បោកច្បល់ពេលហ្នឹងគាត់ថាអូយដឹងធ្វើកើតវាពិបាកខ្លាំងពេកដល់ពេលអញ្ចឹងតែខ្ញុំមានចិត្តមួយថាកើតមកជាមនុស្សហើយជាពិសេសបើសិនជាយើងចង់ធ្វើអីមួយយើងត្រូវធ្វើឲ្យបានគ្មានអីដែលយើងធ្វើមិនកើតទេគេធ្វើកើតយើងក៏ធ្វើកើតដែរដល់ពេលខ្ញុំមានអាកូនចិត្តនឹងមួយមកហើយម្ដាយខ្ញុំផ្ដាំថាបើធ្វើអីធ្វើឲ្យល្អបើធ្វើមិនល្អកុំធ្វើតែមានកម្លាំងចិត្តខ្ញុំក៏ជួយតែភ្នែកឈប់យំចាញ់តែប្រឡងចាញ់តែប្រឡងទៅទទួលបានលទ្ធផលល្អដោយយើងរំអត់មានខុសហើយជីដូនខ្ញុំគឺបើសិនជារំល្អគឺគាត់អត់ដែរតសើថារំល្អថ្ងៃហ្នឹងចេះចោអីគឺអត់ប្រតែសោះបើខុសអាហ្នឹងគាត់ស្ដីឲ្យថែមគាត់វាយតែបើសិនជាអត់ខុសគឺគ្រាន់តែគាត់និយាយជុំកាអត់និយាយគ្រាន់ណាអត់មាត់តែអត់មាត់បានន័យថាយើងធ្វើត្រូវហើយបានគាត់អត់មាត់បើឲ្យគាត់មកតសើថាថ្ងៃហ្នឹងរំល្អថ្ងៃហ្នឹងអីចេះគឺអត់ងាយមានទេអត់តតែសោះខុសពីម្ដាយរបស់ខ្ញុំថ្ងៃណារំល្អអីគាត់ប្រាប់ថាថ្ងៃហ្នឹងរំត្រូវរំចេះប៉ុន្តែថ្ងៃណាដែលកន្លែងណាដែលយើងខុសចឹងគាត់ប្រាប់ខុសអត់ត្រូវអីចឹង